្រវត្តិសិក្សារបស់អភិជនលោកវិសេសគូស្នេហ៍ Patricia Good អ្នកសាច់ណាប្រិយមិត្តមួយចំនួនមកជាធ្លាប់បានស្គាល់បរិសង្ហាលំដាប់អភិជនលោកណូតវិសេសដែលត្រូវជាប្អូនថ្លៃរបស់អ្នកនាងជំពូអរិយានិងជាទាយាទម៉ឺនលៀនបាតរបស់គ្រួសារម្ចាស់ក្រុមហ៊ុនខ្សែកាប់អុបតិចធំបំផុតប្រចាំប្រទេសថៃក្រោយពីបើកបង្ហាញទំនាក់ទំនងស្នេហ៍ជាមួយតារាស្រីនាង Patricia Good រួចមកកំឡោះអភិជនណូតហាក់ទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនព្រោះតែលោកមិនត្រឹមតែជាទាយាទម៉ឺនលៀននោះឡើយលោកក៏មានប្រវត្តិការសិក្សាខ្ពស់មិនធម្មតានោះដែរលោកណូតវិសេសគឺជានិស្សិតដែលបញ្ចប់ការសិក្សានៅឯបរទេសចំនួន3សាលាផ្សេងៗគ្នាដោយទី1គឺនៅសាកលវិទ្យាល័យ London ផ្នែកវិស្វកម្មទី2គឺចប់ថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងនៅសាកលវិទ្យាល័យ Kingston និងចុងក្រោយគឺចប់ថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យ Imperial College London ចក្រភពអង់គ្លេស